vàអ្នកខ្លះគេថាខ្ញុំមានសំណាងណាតើសំណាងឬអីអ្នកសាច់ខ្លះគាត់ថាខ្ញុំមានសំណាងណាដែលបានរៀនភាសាអង់គ្លេសសាច់ខ្លះថាខ្ញុំមិនមានសំណាងដើម្បីបានភាសាអង់គ្លេសទេឬក៏រៀនវិជ្ជាជំនាញអូខេអញ្ចឹងយើងមកយល់ពាក្យជាមួយនឹងពាក្យសំណាងតើពាក្យសំណាងមានន័យយ៉ាងម៉េចណាចាប់បានមកគ្នា They tell me that I'm never gonna make it. They want អញ្ចឹងសិស្សជាច្រើនគាត់តែគាត់គិតថាសំណាងគឺតែធ្លាក់គឺធ្លាក់មកហាក់ដូចជារបស់នោះគឺធ្លាក់មកពីលើមេឃហាក់ដូចជាចំណេះដឹងរបស់យើងធ្លាក់មកពីលើមេឃដោយមិនចាំបាច់ទៅរៀនទៅសិក្សានៅសាលាអ្នកគិតដូច្នោះគឺមិនត្រឹមត្រូវទេណាអញ្ចឹងពាក្យថាសំណាងគឺមានគឺការសាងគឺការខិតខំប្រឹងប្រែងធ្វើបើសិនជាអស់គ្នាប្រឹងប្រែងរៀនសូត្រនោះយើងនឹងចេះវិធីភាសាអង់គ្លេសដែរបើសិនយើងមិនទៅរៀនភាសាអង់គ្លេសទេមិនស្ដាប់គ្រូយល់ទេមិនសរសេរទេតើយើងចេះបានពីណាអញ្ចឹងមានន័យថាតែគេមានសំណាងចេះភាសាអង់គ្លេសដែលអាចគេនិយាយភាសាអង់គ្លេសបានមានន័យថាគេទៅរៀនសូត្រគេសិក្សាខំសិក្សាស្រាវជ្រាវស្ដាប់គ្រូពន្យល់ណាមកដល់ទៀតគេខំធ្វើ homework សរសេរពាក្យបន្ថែមបាទទិញយ៉ាងនេះឲ្យចងចាំរៀនទាំងអស់នោះគឺគេមានគឺគេបានផលិតផលមកហើយផលដែលគេខិតខំកសាងហើយអាហ្នឹងគេឲ្យឈ្មោះភាសាណាចឹងបានគាត់ចេះចឹងមើលយើងអាចទៅធៀបមកសិស្សមួយសិស្សជាពូកែមួយសិស្សថារៀនមកពូកែតែគាត់សិស្សតែពូកែគឺខំប្រឹងប្រែងណាហើយសូត្ររហូតដល់បានលេខ1ឬល្អណាស់នេះមិនមែនសុខគេបានលេខ1ដោយសារគេកាន់ខិតខំប្រឹងប្រែងរបស់គេពួកគេបានទទួលបានបែបនេះតែមកអាសិទ្ធិខ្ជិលវិញគឺមិនខ្សោយគឺគាត់អត់បានយកចិត្តដាក់ចូលទីចឹងគាត់មានសញ្ញាណាតែពីតែហ្វានគេថាខ្ញុំ